អត្តភាពមនុស្សយើងជាសង្ខារធัวជាសម្បុកនៃរោគសម្បុករឿងរាវសម្បុករៀបរាប់ជាសម្បុកនៃកិលេសទិដ្ឋិមានះក្រោតរមិលគុណជាទីធ្លាក់ចុះនៃជរានិងមរណៈតែងបែកធ្លាយមិនស្អាតក្លិនស្អុយព្រះបាទអាជាតសតុកាលនៅអំពីព្រះរាជកុមារបានឃើញប្រសាទចូតកៈសិទ្ធីក៏នឹកចង់បានការអប់រំចិត្តត្រូវហាមចិត្តកុំចេះតែចង់បានអ្វីៗអំពីលោកនេះដូចទៅផ្ទះគេត្រូវហាមកូនតូចកុំឲ្យចេះតែចង់លេងអ្វីនៅផ្ទះគេនោះដូច្នោះឯងមនុស្សយើងមិនមែនចេះតែបានល្អឯងឯងនោះឡើយត្រូវខំវឹកហាត់រឿយៗព្យាយាមអត់ធន់គឺអប់រំចិត្តកុំឲ្យចង់លេងវត្ថុអ្វីៗក្នុងលោកនេះត្រូវឲ្យមានសេចក្តីសុខដោយគុណនៃខ្លួនគឺវិមុតតិសុខសំបីត្រូវគេប្រទូសហើយក៏មិនពោលពាក្យត្រគោះដែរបៃតងលេខ54ទំព័រ312ព្រោះថាលោកអ្នកស្ងប់រងាប់ទាំងឡាយលោកមិនធ្វើជាសត្រូវឆ្លោះតបតឡើយរឿងក្នុងលោកាមហាលោកីធំជាងផែនដីអាស្រ័យតណ្ហាមានអញមានឯងប្រជែងខ្លាំងក្លាដោះស្រាយបញ្ហាដោយការប្រឡាយលោកក្នុងព្រះធម៌មលប់ល្អត្រជាក់គឺលោកត្រៃលក្ខអរិយវិន័យមេគាសតបឋានគ្មានអ្នកដតីទិដ្ឋិត្រូវខ្សៃអស់ភ័យអបាយសម័យកាលនេះមានព្រះធម៌ជាវេលាដែលត្រូវយករួចខ្លួនមិនរវល់តែចាំចាប់កំហុសគេមើលងាយមើលថោកគេនោះឡើយត្រូវមើលកាមរាគៈខ្លួនឯងទើបដឹងថាខ្លួនឯងល្ងង់ប្រកបដោយមោហៈយករួចខ្លួននេះគឺដោយសិលសមាធិបញ្ញាមិនមែនរឿងអាក្រក់ដាក់អ្នកដទៃនោះឡើយតែជាការល្អដល់ក្រៃលែងដោយគុណភិក្ខុណាបានបន្ទោបង់នៅសេចក្តីក្រោធដែលកើតឡើងហើយដោយបុគ្គលបន្សាបនៅពឹសពោះដែលជ្រាបទៅដោយឱសថភិក្ខុនោះឈ្មោះថាជាការលះបង់ដល់ត្រើយឲ្យដូចពស់សក់សំណក់ចាស់ក្រំគ្រាចេញនិរិយជនដែលបដិសន្ធិដោយបញ្ញាបានតាំងមមក្នុងសិលហើយបានអប់រំនៅសមាធិចិត្តនិងចម្រើននៅវិបស្សនាជាអ្នកឃើញភ័យក្នុងវណ្ដៈមានព្យាយាមដុតនៅកិលេសមានបញ្ញាដឹងកិច្ចទូទៅត្រូវស្ដាប់ត្រូវសួរព្រះធម៌ជាដើមបុគ្គលនោះទើបកាប់ឆ្ការតណ្ហាជាគ្រឿងចាក់ស្រះនេះបានបៃតងភាគ29ទំព័រ34ក្នុងលោកនេះមានវិធីរៀនធ្វើជាអ្នកមានប្រាក់ច្រើនតែតណ្ហាមិនបាច់រៀនហើយក៏ចេះយ៉ាងស្ទាត់ក្នុងការធ្វើជាអ្នកខ្វះខាតមិនចេះគ្រប់រហូតភិក្ខុណាកាលស្វែងរកដោយវិបស្សនាមិនបានជួបនៅសារៈខ្លឹមសារក្នុងភពទាំងឡាយដោយព្រាមដែលស្វែងរកកាលវានៅឯដោដើមលវាមិនបានដូច្នោះឯងភិក្ខុនោះឈ្មោះថាលះបង់នៅត្រៃអាយលះឆន្ទរាគៈក្នុងភពដោយពោះសក់សំណក់ចាស់ក្រំគ្រាចោលចែងដូច្នោះដែររឿងក្នុងលោកនេះសន្និមត់គ្នាទេយើងមានប៉ុន្មានគេមានប៉ុណ្ណាព្រោះថាវិថីចិត្តដឹងអារម្មណ៍មិនមែនជាអត្តាដូចយើងដើរទួលខោនធ្វើជាសត្ថីឬដូចយល់សប់ឃើញបានភ្នំមាសដូច្នោះដែរមិនថាអ្នកមានផ្ទះស្បូវផ្ទះឈើផ្ទះថ្មឬភូមិគ្រឹះយ៉ាងណានោះឡើយបើអ្នកសម្លាប់មកហើយរឿងចាំបាច់ត្រូវឆ្លងទៅដោយត្រៃនីយទើបរួចខ្លួន
យ៉ាងណាមិញមនុស្សទេវតាព្រះឥន្ទ្រព្រះព្រហ្មបើបានដឹងថាវិថីចិត្តដឹងអារម្មណ៍មិនមែនជាអត្តាទេទាំងដឹងថាបញ្ចខន្ធជាអ្នកសម្លាប់ដូច្នេះអ្វីដែលជាការសំខាន់គឺការអស់តណ្ហាដែលជាទីពឹងនៅត្រៃនាយអ្នកចេះធัวចូលចិត្តយកឈ្នះអ្នកដតីអ្នកមានធัวចូលចិត្តយកឈ្នះខ្លួនឯងសត្វត្មាតហើខ្ពស់លុះដល់ក្លៀនចុះមកបំពេញដណ្ដើមសពចេះដឹងប្រឹងខ្ពស់តែព្រោះជាប់កម្មគុណអភ័ព្វសពបរមត្តរឿងខ្លះព្រោះចង់ឲ្យខ្លួនឯងក្រាន់បើតែបែរជាគ្រោះថ្នាក់ទៅវិញចង់ក្រាន់បើជាមួយនឹងលោកនេះគឺមានតែវិធីម្យ៉ាងគត់គឺកុំលែងចូលជាមួយ